នឹងធំជាងគេបងអស់នៅកម្ពុជាចាសម្រាប់វគ្គព័ត៌មានសេដ្ឋកិច្ចនេះផងដែរយើងមានព័ត៌មានជម្រាបជូនតកតងទៅនឹងក្រុមហ៊ុនសេកាតដែលបានធ្វើការប្រគល់មាស1គីឡូនិងមាស2ដំឡឹងដល់អតិថិជនរបស់ខ្លួនជាលើកទី3ចាក្រុមហ៊ុនទូរស័ព្ទចល័តសេកាតបានធ្វើការប្រគល់មាសដល់អតិថិជនរបស់ខ្លួនចំនួន6នាក់ដែលម្នាក់ទទួលបានមាស1គីឡូក្រាមនិង5នាក់ទៀតទទួលបានម្នាក់នោះគឺ2ដំឡឹងហើយការចែកមាសនេះគឺធ្វើឡើងនៅការិយាល័យកណ្ដាលរបស់ក្រុមហ៊ុនសេកាតផ្ទាល់នៅរសៀលថ្ងៃទី18សីហា2014នេះតែម្ដងចាអតិថិជនទាំង6នាក់ដែលមានសំណាងឈ្នះមាសនៅពេលនេះគឺដោយសារតែពួកគាត់បានចូលរួមលេងក្នុងកម្មវិធីឈ្នះមាសប្រចាំសប្ដាហ៍ដែលបានធ្វើការចាប់ឆ្នោតជូនដល់អតិថិជននៅស្ថានីយទូរទស្សន៍ CTN កាលពីថ្ងៃទី16ខែសីហាឆ្នាំ2014ចាអតិថិជនដែលមានសំណាងឈ្នះមាសទម្ងន់1គីឡូក្រាមឬស្មើនឹងទឹកប្រាក់ប្រមាណ$58,000សហរដ្ឋអាមេរិកបានទៅលើលោកធីវ៉ានីដែលមានទីលំនៅភូមិសំរោងក្នុងឃុំសំរោងក្នុងស្រុកឯកភ្នំខេត្តបាត់ដំបងចាដោយឡែកនៅថ្ងៃនេះផងដែរក្រុមហ៊ុនសេកាតក៏បានធ្វើការប្រគល់រង្វាន់មាស2ដំឡឹងដល់អតិថិជន5នាក់ផ្សេងទៀតដែលបានឈ្នះក្នុងថ្ងៃចាត់រង្វាន់កាលពីថ្ងៃទី16សីហាផងដែរចាដែលរង្វាន់នេះគឺចាត់ទុកថាជារង្វាន់លួងចិត្តដល់អតិថិជនចាអតិថិជនទាំង5នាក់ដែលបានឈ្នះមាសលឹងគឺទី1ឈ្មោះលេរ៉ូនចាមានទីលំនៅនៅភូមិសាលាកំរើកឃុំសាលាកំរើកស្រុកសៀមរាបខេត្តសៀមរាបទី2ឈ្មោះសឹមរស់ទីលំនៅភូមិគល់ខឃុំកន្ទោកស្រុកអង្គស្នួរខេត្តកណ្ដាលទី3ឈ្មោះផេនថាវីទីលំនៅភូមិដើមមានឃុំសង្កាត់ដើមមានក្រុងតាខ្មៅខេត្តកណ្ដាលទី4ឈ្មោះប៉ក់រ៉ាន់ចាទីលំនៅភូមិបឹងខ្នាឃុំបឹងខ្នាស្រុកបាកានខេត្តពោធិ៍សាត់ចានឹងឈ្មោះទី5ចាអតិថិជនទី5គឺលោកចាអៀចិនហុងទីលំនៅនៅភូមិ1សង្កាត់មិត្តភាពខណ្ឌ7មករាក្រុងភ្នំពេញចាឲ្យសូមអញ្ជើញលោកអ្នកចាតាមដានការលើកឡើងរបស់អតិថិជនដែលបានទទួលរង្វាន់ចានឹងខ្ញុំគ្រាន់តែចូលផ្ញើសារ 1kg ទៅផ្ញើទៅ8888ឬក៏យើងcall ទៅលេខ8888នឹងតែម្ដងមកបាទខ្ញុំឈ្នះបានមាសចំនួន1គីឡូបាទខ្ញុំមានអារម្មណ៍ត្រេកអររីករាយយ៉ាងខ្លាំងបងបាទទីចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់ក្រុមហ៊ុនសេខាតឲ្យមានអតិថិជនគ្រប់គ្រងកាន់តែច្រើនបងហើយនឹងទីចុងក្រោយក៏សូមផ្ដាំផ្ញើទៅបងប្អូនដែលសេខាតទាំងអស់ដែលមិនតាន់ឈ្នះរង្វាន់ដោយខ្ញុំសូមព្យាយាមឡើងម្ដងទៀតបងកុំតាន់ណាអស់សង្ឃឹមហើយកម្មវិធីនេះគឺជាកម្មវិធីចែកមាសពិតប្រាកដមែនបងបាទខ្ញុំបានឈ្នះរង្វាន់សេខាត2ដំឡឹងបាទពីក្រុមហ៊ុនសេខាតបាទការលេងសេខាតនេះមិនអត់ប្រយោជន៍ទេបាទហើយអាចផ្ដល់នៅរង្វាន់ដែលយើងចង់បានបាទហើយចុងក្រោយនេះសូមឲ្យក្រុមហ៊ុនសេខាតរកស៊ីមានបានកាន់តកកបឲ្យសម្បូរអតិថិជនកាន់តែច្រើនខ្ញុំឈ្នះមាស2ដំឡឹងវិសាខាតនេះដោយសារខ្ញុំស្ដាប់តាមការណែនាំរបស់ក្រុមហ៊ុនគេឲ្យយើងចុចលេខ8888ហើយបញ្ជូនបាទហើយនឹងយើងបានលេខកូដសម្ងាត់សម្រាប់ទៀងនៅថ្ងៃចាប់រង្វាន់ខ្ញុំសូមអរគុណដល់ក្រុមហ៊ុនសាខាតដែលបានបង្កើតជាកម្មវិធីឲ្យមានត្រូវរង្វាន់មាស1គីឡូនិងមាស2ដំឡឹងសូមអរគុណមែនទែនបាទមានអារម្មណ៍សប្បាយខ្លាំងណាស់ដែលបានទៅរង្វាន់នេះអរគុណដល់ក្រុមហ៊ុនសាខាតដែលបានបង្កើតកម្មវិធីនេះឡើងដែលបានផ្ដល់ឱកាសឲ្យអតិថិជនរបស់គាត់បានទៅរង្វាន់គ្រប់គ្នាបានយ៉ាងច្រើនទៀតចាគួរបញ្ជាក់ផងដែរថារង្វាន់មាស1គីឡូក្រាមនិង2ដំឡឹងនេះចានឹងធ្វើឡើងរៀងរាល់សប្តាហ៍ចាសេខាតនឹងធ្វើការប្រគល់ជូនដល់អតិថិជនរៀងរាល់សប្តាហ៍ដល់អតិថិជនគ្រាន់តែសរសេរ 1kg ចារួចផ្ញើសារទៅកាន់លេខ88ឬ88ឬក៏ខលទៅកាន់លេខ8888យ៉ាងហោចណា3ដងនៅក្នុងមួយសប្តាហ៍លោកអ្នកនឹងអាចមានឱកាសឈ្នះរង្វាន់មាសចាគឺ1គីឡូក្រាមឬក៏2ដំឡឹងនេះតែម្ដង